រួមសំជាមួយនឹងរឿង
ដែលមាននៅក្នុងពុទ្ធសាសនានឹងផងព្រោះពុទ្ធសាសនានឹងមានព្រះវិន័យមានព្រះសូត្រមានព្រះអភិធម្មអញ្ចឹងយើងចេះឲ្យច្រើននៅគម្ពីរទាំង3នឹងទៅបានយើងយួរនៅសេចក្តីនឹងជ្រៅជ្រះពេញលែងទៅបានអញ្ចឹងរឿងកវៈបដិមាននោះនឹងមានន័យថាម៉េចរឿងកវៈបដិមាននោះនឹងនិយាយអំពីការកសាងសេនាសនៈទានចំពោះអ្នកដតីបើខ្មែរយើងសប្តាហ៍ថ្ងៃនឹងមានជាទំនៀមទម្លាប់ហៅថាសាលាឆទានយល់មកតើនៅក្នុងភូមិនីមួយនីមួយស្រុកនីមួយនីមួយនឹងមានសាលាឆទានតាំងពីអាត្មាដឹងក្តីមកហើយបើមិនមានសាលាឆទានទេគឺគាត់ដាក់ពីងនៅខាងមុខផ្ទះហើយរែកទឹកដាក់នៅក្នុងពីងនោះសម្រាប់អ្នកដំណើរពីទីជិតទីឆ្ងាយកាលណាគាត់ក្តៅគាត់ពិសាទឹកនោះគាត់ងូតទឹកនោះបានហើយសាលាឆោទៀននោះគឺថាមនុស្សអាចចូលទៅសម្រាកនៅពេលថ្ងៃហើយជួនកាលពេលយប់ក៏គាត់សម្រាកនៅពេលនោះដែរតែសង្គមឥឡូវពិបាកនឹងធ្វើអំពើល្អពីព្រោះសង្គមងងឹតសង្គមសម្បូរទៅដោយរឿងមិនល្អកាលណាបើយើងដាក់ទៀនទឹកនៅក្នុងមុខផ្ទះគេអាចដាក់ថ្នាំពុលគេអាចចោទប្រកាន់យើងឬក៏រករឿងយើងចោលខ្លួនម្ចាស់ចោលគុកណាញោមណាទាំងយើងភ័យខ្លាចធ្វើអំពើល្អឥឡូវនេះមនុស្សភាគច្រើនខ្លាចមនុស្សអាក្រក់ហើយមនុស្សល្អហ្នឹងខ្លាចមនុស្សអាក្រក់ហើយខ្លាចធ្វើនៅអំពើល្អទីព្រមអំពើល្អត្រូវមនុស្សអាក្រក់ហ្នឹងលាពណ៌ហើយយើងពិបាកធ្វើត្រូវមានទុកគេអ្នកធ្វើអំពើអាក្រក់ពិតប្រាកដគេរួចខ្លួនយើងមិនធ្វើខ្លាចទៅជាជាប់គុកណាដីរបស់យើងគេថាដីរបស់គេយកទ្រព្យសម្បត្តិគេដាក់ផ្ទះយើងហើយយើងជាប់គុកគេរួនខ្លួនហ្នឹងយល់មកអញ្ចឹងហើយបានជាទ្រឹស្ដីនៃពុទ្ធសាសនាថាបដិរូបប្រទេសវាសោការនៅក្នុងប្រទេសអសង្គួរគឺប្រទេសដែលមានច្បាប់មានទម្លាប់មានមនុស្សអនុវត្តតាមច្បាប់មានប្រព័ន្ធដឹកនាំគ្រប់គ្រងត្រឹមត្រូវលើកកម្ពស់មនុស្សល្អហើយបន្តៀបបន្ថោកបញ្ចប់បំបត្តិនៅអំពើអាក្រក់ឬក៏មនុស្សអាក្រក់នឹងឯងហើយកាលណាបើសង្គមពុះពេញទៅដល់មនុស្សអាក្រក់មនុស្សល្អហ្នឹងអាយុខ្លីហើយបើមិនអាយុខ្លីក៏ត្រូវទុកវេទនីរស់ក៏មិនរស់ស្លាប់ក៏មិនស្លាប់ទីទើញោមបើយើងសពថ្ងៃហ្នឹងហាក់បីដូចជារស់មិនរស់ស្លាប់មិនស្លាប់ទីទើណាញោមណាទុកវេទនីទាំងផ្លូវកាយផ្លូវចិត្តគ្រប់បែបយ៉ាងទាំងអស់ទាំងនៅក្នុងស្រុកនិងក្រៅស្រុកគឺពិបាកវេទនាដោយសារតែយើងគិតគូរដល់អ្នកដតីមានក្រុមគ្រួសារញាតិមិត្តប្រទេសជាតិនិងពុទ្ធសាសនាយើងជាដើម
បងអញ្ចឹងរឿងកវ៉ាប់បដៃមាននោកហ្នឹងគឺគាត់កសាងសាលាឆរទៀននៅក្នុងរឿងហ្នឹងហៅថាសេនាសនៈសម្រាប់អ្នកដតីទៅមកយប់ថ្ងៃប្រើប្រាស់បានតាមចិត្តនៅក្នុងព្រះពុទ្ធសាសនាព្រះពុទ្ធពនាមកសបៈព្រះពុទ្ធពនាមកសបៈនៅខាងដើមនៃពុទ្ធរបស់យើងខ្ញុំហ្នឹងកាប់សប្ដាហ៍ថ្ងៃកាប់សប្ដាហ៍ថ្ងៃក៏ផលតកាប់ហ្នឹងឯងនៅក្នុងពុទ្ធកាលនោះបរោះអ្នកឃ្វាលគោម្នាក់គឺអ្នករសាគោហ្នឹងដែលលោកហៅថានាយគោបាហ្នឹងថ្ងៃមួយគាត់បានឃើញព្រះខៃណាស្រោខ្ញុំស្គាល់ព្រះខៃណាស្រោទេព្រះខៃណាស្រោហ្នឹងគឺព្រះអរហន្តលោកបានសម្រេចធម៌អស់កិលេសហើយលោកទ្រង់និមន្តបណ្ឌបាទនៅក្នុងភូមិមួយហើយនាយគោបានឃើញព្រះខៃណាស្រោនិមន្តបណ្ឌបាទក្នុងភូមិរួចហើយបញ្ចេញពីភូមិនិមន្តទៅឆាន់នៅក្នុងវាលស្រឡះមួយវាលហ្នឹងអត់មានដើមឈើអត់មានព្រៃមានអីស្រឡះធេងហ្មងក្តៅចេះណាខ្ញុំហ្នឹងអញ្ចឹងព្រះអង្គនិមន្តឆាន់មួយអង្គឯងនៅក្នុងវាលរហោឋានហ្នឹងហើយក៏កើតមានសេចក្តីសង្វេគនឹកគិតខាងប្រសិនបើអញធ្វើខ្ទមមួយនៅទីនឹងនឹងអ្នកដំណើរផ្សេងផ្សេងមកឃើញខ្ទមនឹងស្នាក់នៅរំហើយកាយតិចសុខស្រួលផ្សេងផ្សាមិនខានទេអានេះគូបានគិតអញ្ចឹងគិតរួចហើយក៏គាត់ទៅកាប់ដើមជ្រៃ4ដើមហើយខ្ញុំក៏ដើមជ្រៃខ្ញុំខ្ញុំមកស្គាល់ដើមជ្រៃអូគោឆេះគោឆេះលើកថាគោស្លឹកឆេះហ្នឹងដើមជ្រៃហ្នឹងកាលអាត្មានៅជាកុមារឡើយញោមស្រីប្រើអាត្មាទៅឡើងដើមជ្រៃដើមជ្រៃខ្ពស់ហ្នឹងខ្ពស់ហើយមិនសូវមានម៉ែទេដើមជ្រៃហ្នឹងដើមជ្រៃគឺមិនសូវមានម៉ែទេវាខ្ពស់បែរវាទូចទូចបបាស្លឹកវាឃីវហើយតូចតូចរបៀបស្លឹកដើមអរុមកាយបហ្នឹងរបៀបដើមអរុមដើមកាញ់ណាញោមស្មាប្រើស្មាទៅឡើងដើមចេះទៅសុំតែស្មាមានទៅសុំញោមផ្សេងបេះវិចថ្នាក់កម៉ាយកមកឲ្យក៏ស្លោស្លោកោឆ្ងាញ់ញោមស្លោបានទៅកោមុខហ្នឹងនាយកោបានកាប់ដើមចេះ4ដើមហើយយកមកធ្វើសរ4ដាំលើដីរហោឋាននឹងតែម្នាក់ឯងរួចហើយយកមែកយកស្លឹកហ្នឹងប្រក់ពីលើធ្វើតបូលចងចាប់ចាត់ចែងរៀបចំត្រឹមត្រូវគួសមហើយក៏ទៅនិមន្តព្រះខៃណាស្រោបមកថ្វាយខ្ទមហ្នឹងចំពោះព្រះខៃណាស្រោបហ្នឹងថ្វាយរួចហើយព្រះខៃណាស្រោបនិមន្តបੰបាននៅក្នុងភូមិហ្នឹងគឺតែងតែចូលមកនៅក្នុងខ្ទមហ្នឹងហើយនិមន្តឆាន់ពលាមអីបងនៅក្នុងហ្នឹងប្រខេណាស្រមអត់មានឈ្មោះ
្រាន់តែប្រាប់ថាប្រខេណាស្រោមិនមិនដឹងឈ្មោះអីណាខ្ញុំទៅពេលនាយគូបាលហ្នឹងអស់អាយុស្លាប់ទៅបានទៅកើតជាទេវបុត្រទៅបានកើតជាទេវបុត្រនាមគូបាលទេវបុត្រនៅឋានចតុមហារាជិកាតមហារាជិកាហ្នឹងគឺជាឋានដែលមានស្ដេចទេវតាធំធំ4ណាញោមបាទកវីរៈព្រះបាទធត្រថៈព្រះបាទវិរូបខៈព្រះបាទវិរលហកៈបានទៅកើតនៅក្នុងឋានចតុមហារាជិកាហ្នឹងតែមានស្ដេចចតុមហារាជ4នៅទីហ្នឹងហើយមានវិមានមានទេវតាហែហមច្រើនណាស្អីស្កាសមិនដឹងប្រមាណហើយនៅវិមានហ្នឹងមានដើមជ្រេះមួយនៅហ្នឹងនៅខាងមុខវិមានហ្នឹងមានដើមជ្រេះដើមជ្រេះហ្នឹងស្លឹកផ្កាល្អនៅខាងមុខវិមានហ្នឹងហើយដើមជ្រេះហ្នឹងគឺបានមកអំពីអតីតកាលដែលគាត់បានដាំដើមជ្រេះនៅខាងមុខខ្ទមគាត់ហ្នឹងកាប់ថ្វាយប្រខេណាស្រោបហ្នឹងហ្នឹងមែនទេគាត់កាប់ដើមជ្រេះ4ដើមយកមកធ្វើខ្ទមយកមែកយកស្លឹកមកប្រក់ធ្វើជាដបូលរួចហើយគាត់ដាំដើមជ្រេះនៅខាងមុខដាំដើមជ្រេះហ្នឹងគាត់នៅក្នុងឋានចតុមហារាជិកាហ្នឹងយូរណាស់ញោមគាត់កើតជាទេវបុត្រកើតជាមនុស្សកើតជាទេវបុត្រកើតជាមនុស្សពលវលនៅក្នុងវិលវត្តអសង្សារហ្នឹងអត់មានការទៅណាទេកើតជាមនុស្សទេវបុត្រកើតជាមនុស្សទេវបុត្រឡើងចុះឡើងចុះដោយអំណាចនៃការកសាងសេនាសនៈទៀនថ្វាយចំពោះប្រខេណាស្រោបហ្នឹងអញ្ចឹងគាត់វិលវល់មនុស្សទេវបុត្រមនុស្សទេវបុត្រនៅក្នុងឋានមនុស្សផងនៅក្នុងឋានចតុមហារាជិកាផងអស់មួយពុទ្ធន្តរខ្ញុំចន្លោះពុទ្ធគឺពុទ្ធពីព្រះសម្មាសម្ពុទ្ធកាសបៈមកព្រះពុទ្ធសម្ណគូនដំយើងហ្នឹងអញ្ចឹងគាត់កើតនៅក្នុងព្រះពុទ្ធព្រះនាមកាសបៈគាត់បានសាងខ្ទមចំពោះប្រខេណាស្រោបនៅក្នុងព្រះពុទ្ធកាសបៈកណាយល់អស់ពុទ្ធកាលនៃព្រះពុទ្ធកាសបៈទៅចូលទៅដល់ព្រះពុទ្ធសមណគូដំគាត់បានកើតស្លាប់ស្លាប់កើតកើតស្លាប់ស្លាប់កើតជាមនុស្សជាទេវតាជាមនុស្សជាទេវតានៅក្នុងចន្លោះប្រពុតហ្នឹងហើយកណាអត់មានតែកានៅណាហើយរហូតដល់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងសមណគ្រូដំហ្នឹងគាត់បានកើតជាមនុស្សឈ្មោះកវបបដីមាណុកកវបកវបបដីមាណុកមានន័យថាមាណុកដែលជាអ្នករក្សាគូអញ្ចឹងគាត់បានកើតនៅក្នុងពុទ្ធកាលព្រះសម្មាសម្ពុទ្ធព្រះនាមគូដំយើងហ្នឹងហើយមានមិត្តសម្លាញ់ម្នាក់ឈ្មោះយុសថេយុសថេហ្នឹងជាអ្នកបួសជាបព្វជិតជាភិក្ខុនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធសម្ណគូដំយើងហ្នឹងណាញោមជាមិត្តភក្តិរបស់ភិក្ខុណាញោមគាត់បានស្ដាប់ព្រះធម៌ទេសនាអំពីព្រះសម្មាសម្ពុទ្ធសមណគោដមយើងនឹងរហូតដល់បានសម្រេចធម៌ចរខ្ពស់
គឺបានសម្រេចព្រះអរហន្តគាត់អត់ទាន់បួសផងណាអត់ទាន់បួសទេគឺថាគាត់ស្ដាប់ធម៌ហ្នឹងបានសម្រេចព្រះអរហន្តហើយគាត់មានមិត្តភក្តិជាភិក្ខុឈ្មោះយុសន្ធិហ្នឹងតែពេលគាត់បានសម្រេចធម៌គាត់បួសស្ដាប់ធម៌ទៅបានសម្រេចធម៌បួសបានហើយពេលបួសទៅនៅតែធ្វើធម៌ធ្វើសមាធិនៅជាក្រហមបានសម្រេចដល់អរហន្តណាបងផងបានសម្រេចទៅខ្ញុំចាស្ដាប់ទៅបានសម្រេចសំបីអទេវតាក៏ស្ដាប់បានសម្រេចធម៌សាក់ក៏ស្ដាប់បានសម្រេចធម៌ចាំមនុស្សសោះហើយក៏ស្ដាប់បានសម្រេចទេបានថាធម៌សក្កតិអីគេមានអីចេះនេះបានសម្រេចអរហន្តគាត់បានអញ្ចឹងគាត់បានសម្រេចព្រះអរហន្តបានបួសជាភិក្ខុភាវៈហើយនៅតែប្រតិបត្តិធម៌យល់មកធ្វើសមាធិបដិបត្តិធម៌នឹងជារៀងរហូតតទៅហើយកន្លែងនៃគាត់ប្រតិបត្តិនឹងគឺកន្លែងចតុមហារាជិកានឹងគាត់តែងតែទៅទៅប្រតិបត្តិនៅក្នុងហ្នឹងឯងទៅសំណាក់ធម៌នៅក្រោមដើមចេះហ្នឹងអូក្រោមដើមចេះនៅឋានចតុមហារាជិកាជាតិមុនមុនយ៉ាងការជំនួមព្រះកសបៈគាត់នៅនោះអូសំណាក់ធននៅក្រោមដើមជ្រេះដើមជ្រេះនៅឋានចារតមារាជិកាណោះក៏នៅមុខវិមានគាត់ណោះព្រោះកម្មដែលមនុស្សម្នាក់ម្នាក់បានធ្វើនឹងវាធ្វើឲ្យមនុស្សម្នាក់ម្នាក់នឹងវិលវល់ទៅមករកកម្មរបស់ខ្លួនឯងហ្នឹងណារកវត្ថុរបស់ខ្លួនឯងហ្នឹងណាអាចដូចជាប្តីហើយនឹងប្រពន្ធស្លាប់មុនស្លាប់ក្រោយស្លាប់តំណាល់គ្នាយ៉ាងណាក៏ដោយដោយសារតនិស័យជាប្តីប្រពន្ធនោះវានៅតាមរកគ្នាណាញោមជួបគ្នានៅក្រៅប្រទេសនៅក្នុងប្រទេសនៅខេត្តខុសគ្នានៅទីខុសគ្នាយ៉ាងណាក៏នៅជួបគ្នាអ្នករត់ទៅខ្វះអីក៏មិនចាប់អារម្មណ៍ទៅចាប់អារម្មណ៍ទៅលើម្នាក់ហ្នឹងណាខ្ញុំហ្នឹងចឹងដោយសារតែផលនិស័យរៀងរៀងខ្លួនដែលយើងបានកសាងជាមួយគ្នាកម្មរបស់ខ្លួនឯងកម្មសកលមហិកម្មរបស់ខ្លួនឯងនឹងឯងនិយាយពីស្ដេចស្ដេចឈ្មោះបាយាសិកស្ដេចនឹងអត់ជឿព្រះពុទ្ធសាសនាទេប៉ុន្តែគាត់ធ្វើទៀនបាយាសិកគាត់ធ្វើទៀនហើយការធ្វើទៀនហ្នឹងមិនធ្វើដោយអ្នកជឿណាញោមណាបើអ្នកជឿប្រព្រឹត្តណាណាគេថាញោមធ្វើម្ហូបធ្វើអាហារហ្នឹងបើម្ហូបមិនល្អមានមកវត្តអញ្ចឹងណាតើឡើងម្ហូបល្អហើយបើធ្វើហើយហ្នឹងគឺថាប្រព្រឹត្តអាដាក់ក្បាច់ក្បួយគ្រប់បែបយ៉ាងនឹងអស់អញ្ចឹងដោយសារតែញោមជឿញោមឆ្លាញ់ញោមចូលចិត្តអញ្ចឹងទៅញោមធ្វើទៀនយកចិត្តទៅដាក់គ្រប់បែបយ៉ាងទាំងអស់ចំពោះអ្នកមិនជឿទេធ្វើឲ្យទៅបានណាញោមប៉ិនអញ្ចឹងហ្នឹងបងធ្វើឲ្យទៅបានឲ្យទៅគោះធ្វើតាមគេទៅអញ្ចឹងធ្វើឲ្យទៅបានហ្នឹងមិនបាច់ទៅគិតមិនបាច់ទៅខលមិនបាច់ទៅរៀបចំទុកដាក់ប្រព្រឹត្តអីណាចឹងស្ដាច់បាកាសេហ្នឹងគាត់ធ្វើអញ្ចឹងគាត់ធ្វើទៀនប៉ុន្តែគាត់ខ្ជិលខ្ជិលគាត់មិនយកចិត្តទុកដាក់ទេប៉ុន្តែបានបនដែរញោមបានបនដែរមិនថាអត់ទេណាញោមបនរបស់ព្រះអង្គហ្នឹងក្រោយពីសោយទីវង្គួរទៅបានទៅកើតជាទេវបុត្រឈ្មោះបាយាសិកទេវបុត្រនៅឋានមហារាជិកាញោមណាប៉ុន្តែបាយាសិកទេវបុត្រហ្នឹងជាទេវបុត្រទុរគួតជាទេវបុត្រទុរគួតមានន័យថាទេវបុត្រនឹងអត់មានវិមានទេអត់ញាតអត់អីអត់មានវិមានអត់មានទេពអប្សរណាហាហោមទេគឺថាម្នាក់ឯងទេវបុត្រទូនគួតណា
ទីបន្ទូគាត់នឹងមិនដឹងទៅនៅកន្លែងណាអត់មានកន្លែងនៅពួកគាត់ទៅឯងទៅទៅនៅដើមចេះថ្ងៃមួយគាត់ប្តីមាននប់ហ្នឹងដែលខ្លាយខ្លួនជាព្រះហន្តទៅហើយនោះទៅធ្វើធននៅក្នុងក៏ឃើញអាយាសិទេវតហ្នឹងហើយក៏សួរថាហេតុអីបានជាកណ្ដាលកណ្ដែងមកនៅម្នាក់ឯងនៅទីនេះបាយាសិទេវតហ្នឹងប្រាប់រឿងរ៉ាវរបស់ខ្លួនទាំងអស់ចឹងទៅក៏បដីក៏ដឹងរឿងគ្រប់បែបយ៉ាងទាំងអស់អំពីបាយាសិទេវតហ្នឹងហើយចឹងទៅក៏ទុកកន្លែងនឹងឲ្យបាយាសិទេវតហ្នឹងស្នើទៅស្នាក់នៅទៅព្រះរហន្តឯងចិត្តល្អហើយស្នាក់នៅទៅណាថ្ងៃមួយព្រះបាទវេសវណ្ណហ្នឹងក៏បានប្រើបាយាសិទេវតហ្នឹងឲ្យទៅថែរក្សាការពារសមុទ្រខ្សាច់ព្រោះនៅក្នុងសមុទ្រខ្សាច់ហ្នឹងវាមានអ្នកជំនួញបរទេសចុះឡើងតាមផ្លូវហ្នឹងហើយមានអមនុស្សហ្នឹងធ្វើបាបធ្វើបាបអ្នកជំនួញហ្នឹងអញ្ចឹងហើយព្រះបាទវេសវណ្ណហ្នឹងក៏ប្រើបាយាសិទេវតឲ្យទៅថែរក្សាការពារសមុទ្រខ្សាច់កុំឲ្យអមនុស្សធ្វើបាបអ្នករស់ស៊ីអ្នកនិចកបរទេសចុះឡើងហ្នឹងហើយក៏ទៅតាមបញ្ជារបស់ព្រះបាទវេសវណ្ណហ្នឹងពេលដែលបាយាសិទេវតហ្នឹងទៅនៅសមុទ្រខ្សាច់ហ្នឹងក៏ដើមជ្រេះដែលខ្លួនឯងធ្លាប់នៅហ្នឹងដែលក៏ថាប្តីមាននោះបានដាំកាលពីមុនហ្នឹងណាយមដើមជ្រេះហ្នឹងក៏ទៅដុះនៅសមុទ្រខ្សាច់ហ្នឹងទៅដុះនៅសមុទ្រខ្សាច់ហ្នឹងហើយបាយាសិទេវតហ្នឹងក៏នៅក្រោមដើមជ្រេះហ្នឹងទៅក៏ការពារសមុទ្រខ្សាច់ការពារពាណិជ្ជករអ្នកបរទេសលក់ដូរផ្សេងផ្សេងហ្នឹងទៅហើយកុំឲ្យអមនុស្សធ្វើទុកធ្វើទោសឲ្យជាដើមរឿងហ្នឹងចប់ត្រឹមហ្នឹងញោមណារឿងហ្នឹងចង់និយាយពីស្អីទី1គឺនិយាយអំពីការកសាងសេនាសនៈទៀនគឺសាលាឆរទៀនហ្នឹងទី2ការធ្វើទៀនបាទទី2ការធ្វើទៀនអញ្ចឹងរឿងចំណុចសំខាន់ហ្នឹងគឺនិយាយពីចំណុច2ហ្នឹងឯងការកសាងសាលាឆរទៀនសេនាសនៈទៀនគឺមានផលអានិសង្ស្រាណាស់ដែលយើងបានធ្វើចំពោះប្រខៃណាស្របគឺអ្នកដែលអស់កិលេសគឺព្រះអរហន្តហ្នឹងគឺបានផលអានិសង្ស្រាណាស់អាចនាំយើងឲ្យទៅកើតនៅឋានសួគ៌ហើយអត់មានវិលវល់ការស្លាប់ទៅឋានណាក្រៅអំពីឋានសួគ៌និងឋានមនុស្សទេគឺកើតជាមនុស្សកើតនៅឋានសួគ៌កើតនៅឋានមនុស្សរហូតមានកើតជាប្រែតជានរកឬក៏ដេរឆានទេប៉ុន្តែទៀនហ្នឹងគឺទៀនចំពោះព្រះអរហន្តចំពោះព្រះខៃណាស្របណាញោមណាការធ្វើទៀនដល់ខ្ជិខ្ជាខ្ជះខ្ជាយមិនយកចិត្តទុកដាក់គឺថាបានបន់ដែរប៉ុន្តែបន់ហ្នឹងបានកើតជាទេវតឬក៏ទេវតាតែអនាថាណាញោមណាมันមានវិមានมันមានអ្នកដតីហែហោមឆ្វេងស្ដាំទេគឺថាតែម្នាក់ឯងហើយគ្មានទីនៅទេបាយាសិទេបុតនឹងកើតជាស្ដេចស្លាប់ពីស្ដេចទៅបានកើតជាទេបុត
ប្រតិបត្តិទូរគួតអត់មានមានអត់មានអ្នកថែរក្សាការពារឆ្វេងស្ដាំហើយខំតបានបានជ្រេះរបស់កវបតីមាននប់ហ្នឹងមិនដឹងនៅណាដែរហ្នឹងមកខ្ញុំថាមានលុយទេអ្នកមានលុយមានលុយខ្លះធ្វើទៀនតឯងធ្វើបន់តឯងថាវិមាននៅចាំឯងចាំនោះនៅតឯងសមមួយនោះណាកាត់ទៅធ្វើបន់ខ្ជិះខ្ជាធ្វើទៀននឹងកោទូរគុតជនចុះមានលុយឯងធ្វើបន់តឯងតាមានញាតិពីណាមកសឹងអនមោះដូចសែនហ្នឹងហើយប៉ុណ្ណឹងហើយដល់ពេលយើងធ្វើបន់តែម្នាក់ឯងមិនហៅអ្នកដទៃចូលរួមអានឹងកើតមកតែម្នាក់ឯងម្នាក់ឯងនឹងហើយអត់តែមានទ្រព្យណាខ្ញុំចាមានទ្រព្យសម្បត្តិតែតែម្នាក់ឯងណាបើឧទាហរណ៍ដូចជាញោមខ្លះមានទ្រព្យសម្បត្តិច្រើនប៉ុន្តែគ្មានកូនហ្នឹងហើយមានញាតិអីជាដើមមកពីធ្វើបុណ្យតែម្នាក់ឯងទៅទីមានសម្បត្តិមែនប៉ុន្តែខ្វះញាតិអញ្ចឹងបញ្ចប់ដំណឹងប៉ុណ្្នឹងខ្ញុំអញ្ចឹងសូមអរគុណគ្នាព្រះអរគុណកសលI'm